យើងត្រូវរួមគ្នាជួយជាគំនិតលៃយ៉ាងម៉េចឲ្យប្រយោជន៍នោះស្ថិតក្នុងប្រយោជន៍ជាតិរបស់យើងប្រយោជន៍សាសនារបស់យើងប្រជាជនយើងសង្គមយើងបងប្អូនកូនចៅយើងហើយតើកាលណាយើងរីកចម្រើនយើងអ្នកមានទៅគេគោរពឯងហើយលោកទាំងឡាយឥឡូវយើងកើតពីតកូលកសិករក៏ដោយតែយើងខំប្រឹងកើតជាអ្នកមានទៅលែងអីគេគោរពគេកោតគេក្រែងទេប្រទេសជាតិយើងក៏ដោយងើបពីសង្គ្រាមក៏ដោយងើបពីកាប់ចាក់គ្នាក៏ដោយតែបើយើងប្រឹងប្រែងប្រទេសយើងឲ្យកើតជាប្រទេសអ្នកមានមានសេដ្ឋកិច្ចល្អមានប្រាក់ចំណូលល្អមានអ្នកចេះដឹងច្រើនលែងអីយើងនឹងត្រូវបានគេគោរពគេកោតប្រទេសជាតិយើងមានមុខមាត់ឡើងវិញទេបើចង់សូមឲ្យយើងរក្សានៅតម្លៃថ្លៃថ្នូរជាប្រជាជាតិមួយដែលមាននៅសណ្ដាប់ធ្នាប់នៅសាមគ្គីហើយបង្កើតឲ្យមានភាពរីកចម្រើនលើគ្រប់វិស័យបូករួមវិស័យសាសនានេះយើងមិនគប្បីរឿងបន្តិចបន្តួចទៅពុះហែកទៅពុះជ្រែកឲ្យប្រជាជនប្រជាជាតិរបស់យើងបែកបាក់គ្នាទេហើយការបែកបាក់គ្នាកើតឡើងចេញអំពីសម្ដីអសរោះនឹងឯងលោកទាំងឡាយហើយជេរគ្នាសាមគ្គីគ្នាទេការសាមគ្គីនេះគឺការពោលពាក្យពិរោះភាសាការអប់រំមនុស្សដោយហេតុនិងផលដោយសម្ដីដែលជាកតិបណ្ឌិតកុំនាំគ្នាប្រមាថការទៀនគ្នាកុំនាំគ្នាពោលពាក្យអសរោះដាក់គ្នានឹងគ្នាដែលធ្វើឲ្យយើងបាត់បង់តម្លៃជាមនុស្សផងនិងបាត់បង់នៅសាមគ្គីផងហើយតាប្រកាន់ហើយបែកជាបកជាក្រុមហើយមានអ្នកត្រមានអ្នកកាន់ជើងរៀងខ្លួនហើយអញ្ចឹងចុងក្រោយរកអ្នកខុសអ្នកត្រូវមិនឃើញទេចំណេញតែខ្មែរបែកបាក់គ្នាទេអញ្ចឹងហើយខ្ញុំកណាខ្ញុំសូមផ្ដាំដល់ប្រជាពុទ្ធបរិស័ទទាំងអស់ដែលមានសេចក្តីជ្រះថ្លានឹងខ្ញុំកណាក្តីមិនទាន់មានសេចក្តីជ្រះថ្លានឹងខ្ញុំកណាក្តីសូមឲ្យលៃយ៉ាងម៉េចស្ថិតក្នុងក្របខ័ណ្ឌសាមគ្គីគ្នាហើយបញ្ចេញនៅសមត្ថភាពរបស់ខ្លួនក្នុងការជួយជ្រោមជ្រែងដល់ប្រជាជាតិយើងដល់ប្រទេសយើងឲ្យបានរីកចម្រើនជាពិសេសសាសនារបស់យើងឲ្យបានថិតថេរគង់វង្សនៅជាគំនិតជាបញ្ញាជួយជាគំនិតផ្លូវចិត្តផ្លូវកាយឲ្យដឹងបាបបុណ្យកុសទុនទាំងទោសនិងគុណទាំងឡាយពជាសុខកាយសបាយផ្លូវធម៌អញ្ចឹងហើយដល់តែពេលក្មេងចំនួនក្រោយ20ឆ្នាំចុងក្រោយនេះកើតមកច្រឡំថានងជាវប្បធម៌របស់ខ្លួននេះជារឿងដែលយើងគួរតែលើកមកគិតនិងពិភាក្សាគ្នាឡើងវិញសំណង់របស់យើងបច្ចុប្បន្ននេះប្រជាជនរបស់យើងប្រជាជាតិរបស់យើងនេះភាគតិចណាស់ដែលស្គាល់ច្បាស់ថាណាជារបស់ឯងណាជារបស់គេដែលតាមពិតទៅរបស់យើងទីដើមគឺស្អាងស្អាតល្អវិចិត្រប្រណិតផ្ចិតផ្ចង់ណាស់គ្រប់សំណង់និងធានាទាំងគុណភាពទៅទៀតប៉ុន្តែដោយសារតែយើងមានកម្មវិរិយធ្វើឲ្យប្រទេសជាតិយើងទរុនទរាដិនបាត់បង់អ្វីដែលជាផុសតាងស្ទើរតែទាំងអស់ក្នុងសំណង់ចេះនៅសល់ប្រាង្គប្រាសាទចេះនៅសល់ព្រះបរមរាជវាំងចេះនៅប្រសល់សារមន្ទីរជាតិចេះនៅសល់វត្តខ្លះដែលបង្ហាញពីតសញ្ញាកុំអីយើងលេឡាព្រោះតែច្រឡំហើយវិញយើងធ្វើឲ្យបានសិន ព្រោះយើងខ្វះអ្នកបច្ចេកទេសអ្នកចេះដឹងនិងខ្វះនៅធនធានប៉ុន្តែចូលមកដល់សម័យថ្មីនេះយើងមិនអាចធ្វើទៅតាមបែបនោះទៀតបានទេគឺពេលដែលធ្វើត្រូវគិតអំពីគុណភាពនិងសភនភាពជាចម្បងដើម្បីរក្សាមុខមាត់របស់ប្រទេសយើងឡើងវិញរបស់ជនជាតិយើងឡើងវិញចឹងបានណាឥឡូវនឹងធ្វើតែមិនស្រួលនឹងមិនបានទេដោយព្រះនៅវត្តណានោះវត្តវាលខេត្តពោធិ៍សាត់ថាជាកំហុសអ្នកធ្វើទេមិនមែនទេតែសម័យនោះវាអត់មានអ្នកធ្វើចេះតែធ្វើតែបានសិនទៅប៉ុន្តែដល់តែលិចជារូបរាងគេមានការគិតនិងការពិចារណាវែកញែកដល់តកែសម្រួលមកសភនភាពស្អាតបាតមកក៏ឃើញទទួលការគ្រប់គ្រងវិញអញ្ចឹងខ្ញុំកណាខ្ញុំសូមទូលប្រគេនដល់ព្រះសង្ឃគ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទទាំងអស់ធ្វើអីក៏ដោយចាប់ពីពេលនេះទៅសូមឲ្យគិតសភនភាពនិងគុណភាពឲ្យមែនទែនដែលហើយទៅសំបីតែម៉ងបញ្ចុះសាកសមពីដើមយើងចេះតែយកម៉ងរបៀបចិនអីចឹងទៅណាប៉ុន្តែឥឡូវនេះម៉ងរបៀបខ្មែរក៏គេធ្វើកើតដែរអញ្ចឹងយើងគប្បីគិតត្រេះរិះពិចារណាព្រោះដីនេះជាដីដែលបដូរដោយឈាមខ្មែរដើម្បីរក្សាឲ្យបាននៅឯករាជ្យភាពបូរណភាពទឹកដីអធិបតេយ្យរក្សាឲ្យបាននៅគុណតម្លៃដែលជាសក្ខីភាពរបស់ប្រជាជាតិអញ្ចឹងមិនមែនតែយើងមានប្រាក់ចេះតែធ្វើទៅនោះទេគឺប្រាក់យើងនេះបើចាយឲ្យខុសគឺស្មើនឹងបំផ្លាញជាតិខ្លួនឯងបើចាយឲ្យត្រូវស្មើនឹងការលើកតម្លៃតបស្នងសង្គមដល់ផែនដីដែលជាប្រជាជាតិខ្លួនឯងរស់នៅសំបីតែផ្ទះយើងធ្វើយើងត្រូវគិតអំពីរចនាបថជាបឋមប្រធានកុំឲ្យគេទាំងស្រុងពេកបើយកគេក៏យកទៅចោះឲ្យមានគេខ្លះតែកុំភ្លេចម្ចាស់ខ្លួនឯងខ្លះដែរប្រទេសជាតិនេះដូចជាសរីរៈរាងកាយរបស់យើងអញ្ចឹងចំណែកវប្បធម៌ដូចជាឈាមរបស់សរីរៈរាងកាយនឹងអញ្ចឹងបើកាលណាសរីរាងកាយនេះយកតែឈាមប្រភេទផ្សេងមកចូលក្នុងរាងកាយយូរបន្តិចម្ដងរាងកាយនេះនឹងត្រូវស្លាប់ព្រោះខុសប្រភេទឈាមយ៉ាងណាមិញប្រទេសជាតិនេះទៅមូលក៏ដូចគ្នាដែរបើកាលណាប្រើប្រាស់នៅវប្បធម៌របស់អ្នកដទៃច្រើនពេកនោះឲ្យច្រើនជាងវប្បធម៌របស់ខ្លួនឯងនោះនេះគឺប្រទេសជាតិយើងនឹងប្រឈមនៅការបាត់បង់យើងសពថ្ងៃនាំគ្នាសប្បាយទាំងដែលការសប្បាយនេះធ្វើឲ្យយើងហួសក្នុងការគិតលោកទាំងឡាយហើយបច្ចុប្បន្ននេះពិភពលោកកំពុងតែដើរដល់ចំណុចដែលភ័យអភ័យព្រួយព្រោះវិបត្តិរ៉ាំរ៉ៃសេដ្ឋកិច្ចវិបត្តិរ៉ាំរ៉ៃនៃសង្គ្រាមមជ្ឈិមបូព៌ាមិនដឹងតែថ្ងៃណាស្រាកស្រានអញ្ចឹងសូមឲ្យប្រជាជាតិកម្ពុជាទាំងមូលនេះបែរសតិរលឹកគិតបន្តិចអំពីស្ថានភាពបច្ចុប្បន្នជៀសវាងនៅការចាយវាយណាដែលមិនចាំបាច់ព្យាយាមដោះបំណុលឲ្យផុតស្រឡះនិងកុំបង្កើតបំណុលថ្មីព្រោះថាមិនដឹងថាថ្ងៃខាងមុខបានគេឬបានយើងទេនេះមិនមែនជាបញ្ហាស្រុកទេសយើងទេជាបញ្ហាសកលថៃសៀម វៀតណាមខ្មែរអីក៏ដោយឡាវលាវភូមិអីអស់គ្នាយើងកុំសបាយរហូតដល់ភ្លេចគិតធ្វើឲ្យខ្លួនប្រឈមមុខក្នុងការលំបាកប៉ុន្តែបើជ្រុលជាលំបាកហើយមិនមែនឲ្យយើងរត់ទៅស្លាប់ទៅសម្លាប់ខ្លួនទៅចងករត់ចោលស្រុកអីទេគឺសូមឲ្យយើងនៅតស៊ូឲ្យបានទាំងអស់គ្នាក្នុងក្របខ័ណ្ឌនៃរយៈកាលដែលយើងកំពុងជួបនេះបើជីវិតនៅរឿងគ្រប់យ៉ាងមានឱកាសជានិច្ចប៉ុន្តែបើអស់ជីវិតហើយនៅមួយជំហានទៀតដល់ក៏មិនដល់ដែរលោកទាំងឡាយហើយជីវិតនេះណាគឺអញ្ចឹងឯងបើមានតែសុខមិនមានទុក្ខម្លោះមិនសំបីមានសម្បយុត្តញាណត្រាស់ដឹងដើម្បីបង្ហាញផ្លូវឲ្យយើងរំលត់ទុក្ខទេគឺថាក្នុងការកើតជាមនុស្សនេះគឺសឹងសឹកតែត្រូវប្រឈមជាមួយនឹងទុក្ខរៀងរៀងខ្លួនក្នុងលោកតែជួយរំសាយទុក្ខរបស់យើងបានទេដូចជាសពថ្ងៃប្រទេសយើងកំពុងតែជួបជាមួយនឹងការរាំងស្ងួតឥតភ្លៀងនេះនេះជាដំណើររបស់ផែនដីហេតុអីផែនដីដើរដល់ចំណុចកាលនេះគឺមកពីមនុស្សយើងខ្វះគុណធម៌ធ្វើឲ្យផែនដីដើរដល់ដំណាក់កាលហ្នឹងឯងយើងគិតមើលសប្តាហ៍ថ្ងៃតើមនុស្សល្អច្រើនជាងមនុស្សអាក្រក់ឬមនុស្សអាក្រក់ច្រើនជាងមនុស្សល្អកាលណាមនុស្សអាក្រក់ច្រើនជាងដំណើរនៃធម្មជាតិអាក្រក់ក៏ជួបច្រើនជាងដូចគ្នាត្រូវក្តៅក្តៅពេកទៅត្រូវត្រជាក់ត្រជាក់ពេកត្រូវត្រូវភ្លៀងក៏ភ្លៀងច្រើនពេកទៅត្រូវមិនភ្លៀងក៏អត់ភ្លៀងសោះទៅទេវតាមិនអាចលុកដៃចូលក្នុងរឿងដំណើររបស់ធម្មជាតិក្នុងអន្តរកាលនេះទេព្រោះតែដំណើរធម្មជាតិបែបនេះមកអំពីមនុស្សសត្វអ្នកបង្កដោយការខ្វះនៅសិល5ដោយការប្រព្រឹត្តនៅអបាយមុខផ្សេងផ្សេងស្រុកខ្មែរយើងប្រព្រឹត្តអបាយមុខយ៉ាងម៉េចទៅគិតមកចូលឆ្នាំនេះមួយថ្ងៃអ្នកពិសាគ្រឿងសង្វឹងប្រហែលជាចូល6លានដុល្លារក្នុងមួយថ្ងៃទាំងប្រទេសនេះក៏ជាអបាយមុខមួយដែរហើយយើងកុំគិតថានោះជារឿងមិនអីតែនេះនិយាយតែប្រទេសកម្ពុជាយើងមួយបាទចុះប្រទេសផ្សេងផ្សេងក៏គេធ្វើអញ្ចឹងដែរនោះហើយមនុស្សសប្តាហ៍ថ្ងៃបាត់នៅការកតញ្ញូកតវេទីច្រើនបាត់នៅអភិសមាចារច្រើនមិនថាបុរសនិងស្ត្រីទេធម៌អភិសមាចារប្រចាំរូបរាងកាយលោកទាំងឡាយខ្ញុំកណាខ្ញុំមិនស្ដីបន្ទោសទេតែខ្ញុំកណាខ្ញុំលើកឲ្យលោកទាំងឡាយពិចារណាក្រៃបានជាបតិខ្លះដើម្បីឲ្យលោកទាំងឡាយយកទៅអប់រំទូមានក្នុងអង្គអាត្មាខ្លួនឯងនេះឲ្យងាកមករកផ្លូវត្រូវបញ្ហាសេដ្ឋកិច្ចมันអាចទៅបន់ស្រន់ទេវតាឯណាជាជួយឲ្យសេដ្ឋកិច្ចល្អប្រសើរអីទេគឺអាស្រ័យលើសមត្ថភាពរបស់យើងគំនិតបញ្ញារបស់យើងចេះរស់ក្នុងអន្តរកាលនេះដើម្បីធានាបាននៅសេចក្តីថ្លៃថ្នូរក្នុងកាយរស់នៅក្នុងជីវភាពប្រចាំថ្ងៃ តែបើជ្រុលជាចាយវាយហើយសូមឲ្យការចាយវាយនោះជាប្រយោជន៍សម្រាប់ជាតិនិងសាសនាកុំឲ្យការចាយវាយនោះទៅជាការបំផ្លាញតែហើយទៅសូម្បីតែខ្លួនឯងក៏ជាអ្នកបំផ្លាញខ្លួនឯងដែរនោះលោកទាំងឡាយពិភពលោកយើងដើរដល់ដំណាក់កាលមួយដែលមនុស្សស្ទើរតែបាត់នៅសង្ឃធម៌ដើរដល់ភាពអាត្មានិយមបើយើងបន្តតែបែបនេះទៅទៀតយូរមិនឆាប់មនុស្សជាតិយើងនឹងជួបនៅវិបត្តិហើយបឋមជាតិដើរខុសប្រក្រតីបន្តិចទៀតវិបត្តិស្បៀងអាហារនឹងកើតមានសម្រាប់មនុស្សជាតិមិនថាក្នុងប្រទេសណាទេឲ្យតែវិបត្តិធម្មជាតិដើរដល់ផ្លូវមួយដែលលំបាកដល់ខែរាំងរាំងពេកដល់ខែភ្លៀងភ្លៀងច្រើនពេកយូរឆាប់វិបត្តិស្បៀងកើតមានហើយដល់ដំណាក់កាលនេះទៅរកអ្នកណាមកជួយក្រៅពីយើងចេះជួយចេះទុកដាក់ខ្លួនឯងចេះសន្សំហើយកាត់បន្ថយការចាយវាខ្ជះខ្ជាយការប្រើប្រាស់ខ្ជះខ្ជាយមែនហើយការប្រើប្រាស់ជាចរន្តនៃសេដ្ឋកិច្ចប៉ុន្តែការប្រើប្រាស់ដោយលើសតម្រូវការវិញនោះមិនមែនជាចរន្តទេចូលលក្ខណៈបំផ្លាញចរន្តហើយអញ្ចឹងការបរិភោគសូមឲ្យលោកទាំងឡាយបរិភោគឲ្យត្រូវល្មមនឹងផ្គត់ផ្គង់កាពះនិងគ្រួសារកុំឲ្យសល់ពោពីពេកដែលទាំងអស់នេះវាជាចំណែកមួយក្នុងការបំផ្លាញនៅធនធានដែលមិនចាំបាច់លោកទាំងឡាយក្នុងវិស័យពុទ្ធសាសនាគឺពឹងសំខាន់ទៅលើប្រជាពុទ្ធបរិស័ទអញ្ចឹងហើយបើប្រជាពុទ្ធបរិស័ទជួបជាមួយនឹងការលំបាកវិស័យសាសនាក៏លំបាកទៅតាមនោះដែរអញ្ចឹងហើយទើបវិស័យសាសនាក្នុងរដ្ឋនេះដើរតួយ៉ាងសំខាន់ក្នុងការអប់រំនៅសតិអារម្មណ៍របស់ប្រជាពុទ្ធបរិស័ទដើម្បីចូលរួមជាចំណែកមួយបង្ហាញនៅភាពកក់ក្ដៅជូនប្រជាពុទ្ធបរិស័ទនិងបរិស័ទរបស់ខ្លួនគ្រប់សំណាក់និកាយសាសនាទាំងអស់គឺចូលរួមក្នុងការបង្រៀនមនុស្សឲ្យស្គាល់អំពីតម្លៃនៃសុខសន្តិភាពព្រោះបើមិនដូច្នោះទេមនុស្សនឹងភ្លិតភ្លេងរហូតដល់បំផ្លាញចោលនៅសន្តិភាពដែលខ្លួនមានធ្វើឲ្យខ្លួនជួបនៅរឿងចលាចលសន្តិភាពទីនេះមិនសំដៅទៅលើសង្គ្រាមតែម្យ៉ាងតែសំដៅទៅលើបញ្ហាផ្លូវចិត្តរបស់ប្រជាពុទ្ធបរិស័ទទេនោះព្រោះថាបើប្រជាពុទ្ធបរិស័ទឬក៏បរិស័ទឬក៏ប្រជាជនក្នុងប្រទេសមួយនោះជួបវិបត្តិច្រើនទាំងបញ្ហាសេដ្ឋកិច្ចបញ្ហាគ្រួសារតើក្នុងផ្លូវកាយរបស់ជាពលរដ្ឋនោះមានកម្លាំងចិត្តក្នុងការអភិវឌ្ឍទេមានទេនៅតែដេកទូទុកទៅនៅនឹងឯងអញ្ចឹងហើយយើងទាំងឡាយគប្បីចេះអប់រំចិត្តយើងឲ្យនឹងថឹងក្នុងអន្តរកាលបច្ចុប្បន្ននេះក៏ដូចជាក្នុងអន្តរកាលខាងមុខពុះពៀជំនះគ្រប់ឧបសគ្គដើម្បីធ្វើខ្លួនយើងឲ្យប្រសើរញ៉ាំងមនុស្សជុំវិញខ្លួនយើងឲ្យប្រសើរញ៉ាំងសង្គមក៏ដូចជាប្រទេសជាតិរបស់យើងឲ្យប្រសើរអាស្រ័យលើកម្លាំងសាមគ្គីរបស់យើងខ្មែរបើសាមគ្គីខ្លាំងតាំងពីបុរាណមកប៉ុន្តែបើបែកគ្នាក៏វិនាសខ្លាំងដែរសម័យមហានគររុងរឿងទៅបានអាស្រ័យខ្មែរជឿជាក់លើមគ្គទេសដឹកនាំរបស់ខ្លួន ហើយបដូរផ្ដាច់ក្នុងកម្លាំងសាមគ្គីសម័យក្រោយៗមកដោយសារចំនួនសាសនាបាត់បង់ជំនឿលើថ្នាក់ដឹកនាំលើមគ្គទេសខ្លួនឯងធ្វើឲ្យប្រជាជននៅសល់តិចស្ទើរតែបាត់ពីប្រទេសស្ទើរតែគេលេបទៅទៀតនោះយើងមើលក្នុងរជ្ជកាលស្ត្រីអង្គមីជាដើមប្រទេសយើងបាត់តែណាសល់ប្រមាណខេត្តសម័យអាណានិគមនិយមបារាំងបានមកវិញខ្លះខ្លះទៅក្រោយមកក៏បានខ្លះទៀតមកបានប៉ុណ្ណឹងហើយបាត់បង់សាមគ្គីគ្នាទៀតទៅទៀតដែរវិញអស់ទៀតដែរប៉ុន្តែចូលមកដល់សម័យបច្ចុប្បន្នយើងនៅសល់ទឹកដីនៅសល់បូរណភាពទឹកដីនៅសល់ឯករាជ្យភាពជាតិធិបតេយ្យភាពសិទ្ធិក្នុងជំនឿនិងសាសនាអញ្ចឹងសូមឲ្យយើងប្រកាន់នៅគំនិតដើមឡើងវិញគឺធ្វើម៉េចពង្រួបពង្រួមគ្នាកុំឆ្លោះគ្នាដោយនិន្នាការនយោបាយអ្នកនយោបាយទុកឲ្យអ្នកនយោបាយគេឆ្លោះគ្នាទៅតែយើងជាប្រជាពលរដ្ឋនេះកុំឆ្លោះគ្នាតាមអ្នកនយោបាយគឺក៏បីពង្រួបពង្រួមគ្នាព្រោះអ្វីដឹងទេព្រោះយើងសិតតែជាខ្មែរដូចគ្នាទេមួយម៉ាត់ណាក៏ជាពាក្យស្នេហាជាតិដូចតែគ្នាដែរចុះបើខ្ញុំក៏ស្នេហាជាតិអ្នកក៏ស្នេហាជាតិតើឆ្លោះគ្នាធ្វើអីយើងស្រឡាញ់អ្នកណាខាងណាយើងទុកតែក្នុងចិត្តទៅប៉ុន្តែពេលដែលយើងជ្រើសអ្នកណាជាអ្នកដឹកនាំហើយយើងក៏បីជឿជាក់លើថ្នាក់ដឹកនាំរបស់យើងព្រោះយើងបានជ្រើសរើសគេហើយហើយយើងបង្កើតឲ្យមានកម្លាំងសាមគ្គីភាពដើម្បីធានាបាននូវការពង្រួបពង្រួមរវាងអ្នកបម្រើប្រជាពលរដ្ឋនិងពលរដ្ឋដែលជាម្ចាស់ប្រទេសឥឡូវយកអភិវឌ្ឍមកធ្វើអីបើសិនជាខ្មែរយើងអត់សាមគ្គីគ្នាតើសบายទៅកើតទេមិនសบายកើតទេប៉ុន្តែបើយើងអភិវឌ្ឍហើយយើងធានាបាននៅការសាមគ្គីគ្នាទៀតនោះតើអ្នកណានឹងបំផ្លិចបំផ្លាញយើងបានទៀតអត់ទេអញ្ចឹងសូមឲ្យលោកទាំងឡាយសាមគ្គីគ្នាឲ្យមែនទែនហើយឈប់ឆ្លោះគ្នាទៀតទៅខ្មែរដូចគ្នាទេឈាមយើងរួមភាសាដកតែងារអុកញ៉ាចេញដកតែងារមន្ត្រីចេញដកតែងារមេភូមិចៅសង្កាត់ចេញសឹកតែប្រជាពលរដ្ឋខ្មែរតែមួយតែចឹងហើយយើងបន្តការបែកបាក់គ្នាដល់ពេលណាទៀតមកដល់សម័យកាលនេះហើយយើងមកដេចមិនពង្រួបពង្រួមគ្នាមកមិនធ្វើបញ្ហាសតិអារម្មណ៍យើងឲ្យជ្រះស្រឡះឈប់សង្ស័យគ្នាឈប់លៀបពណ៌គ្នាឈប់ប្រកាន់គ្នាហើយចូលរួមបញ្ចេញនៅការជួយនៅប្រទេសជាតិរបស់យើងតាមលទ្ធភាពមិនមែនថាតើតែយើងទៅធ្វើអ្នកនយោបាយទើបយើងជួយប្រទេសយើងបាននោះទេតែយើងជាប្រជាពលរដ្ឋហ្នឹងក៏យើងជួយប្រទេសយើងដែរដូចខ្ញុំកណាខ្ញុំអញ្ចឹងមានតែធ្វើនយោបាយទៅធ្វើអីអត់ទេធ្វើតែបុណ្យសត្វសាទនាំប្រជាពលរដ្ឋយើងកសាងកើតជាសមិទ្ធិផ្សេងផ្សេងហើយសមិទ្ធិនេះកើតឡើងពីខ្ញុំកណាកើតឡើងពីលោកមទាអញ្ញាថាអត់ទេកើតឡើងពីកម្លាំងសាមគ្គីគ្នាទាំងអស់គ្រប់ជ្រុងជ្រោយបូករួមជាមួយម្ចាស់សទ្ធាបន្តិចទៀតទឹកដីនេះកើតជាទឹកដីពិសិដ្ឋបរិបូរណ៍ដោយសំណង់សផាតយកម្មល្អល្អប្រណិតប្រណិតព្រោះអាស្រ័យតែកម្លាំងសាមគ្គីឥឡូវបើខ្ញុំរាប់តែអ្នកមានកម្រាប់អ្នកក្រមើលធ្វើកើតទេកើតទេរាប់តែអ្នកក្រកម្រាប់អ្នកមានមើលធ្វើកើតទេធ្វើមិនកើតទេអ្នកមានប្រៀបបីដូចជាកង់4អញ្ញាធោប្រៀបបីដូចជាតួនៃរថ កម្លាំងប្រជាពលរដ្ឋដូចជាប្រេងដូចជាសាំងអញ្ចឹងចាក់មិនដាច់ទេទៅមុខរហូតហើយធ្វើបានអញ្ចឹងតម្លៃសាមគ្គីគ្នានេះគឺសំខាន់ណាស់ដូចថ្ងៃនេះអញ្ចឹងណាដែលមកគ្រប់ទិសទីមិនមែនមកដោយសារអីមិនមកដោយកម្លាំងសាមគ្គីមិនមែនប្រកាន់ថាទេប៉ុននឹងប៉ុនផុសលោកមទាវអុកញ៉ាប៉ុននឹងប៉ុនផុសលោកមទាវអនុរដ្ឋលេខាគេអ្នកផ្ដើមធ្វើណែប៉ុនផ្កាអញ្ញរាសាមញ្ញមិនបាច់ទេអត់ទេគឺពឹងគ្នាទៅវិញទៅមកហើយលុបភាពប្រកាន់ចេញលុបភាពអាក់អន់ខ្នាក់ខ្នន់ចិត្តរវាងគ្នាគ្នាដោយការធ្វេសប្រហែសបន្តិចបន្តួចការมันមានរបៀបស្ដាប់ធ្នាប់បន្តិចបន្តួចដោយសារមនុស្សច្រើនពេកអីទៅសល់តែភាពសប្បាយរីករាយទាំងអស់គ្នាក្នុងបុណ្យក្នុងកុសលឥឡូវយើងកើតមកក្នុងជាតិនេះហើយណាស់ក៏យើងបាននាំនេះកសាងស្ពានបានមួយដែរហើយជាស្ពានប៉និតទៅទៀតផងនេះមិនទាន់ធ្វើហើយទេគ្រាន់តែបានតភ្ជាប់តែឲ្យហើយមិនទាន់ហើយទាំងស្រុងទេនៅប្រហែលជា30%ទៀតកណ្ដាល30%ហើយទៀតគឺស្អាតភ្លឹងនៅម្ដងផ្លាសិលាចរិតអីអីគ្រប់សពបែបយ៉ាងយើងទាំងអស់គ្នាត្រូវចេះស្រឡាញ់សន្តិភាពផ្លូវចិត្តនិងសន្តិភាពផ្លូវកាយសន្តិភាពផ្លូវចិត្តគឺចេះធ្វើចិត្តឲ្យរីករាយក្នុងអ្វីដែលខ្លួនមានហើយព្យាយាមដោះស្រាយនៅបញ្ហាដែលកំពុងជួបសន្តិភាពផ្លូវកាយកុំទៅបង្កនៅចំនួនកុំទៅប្រកាន់ច្រើនពេកព្រោះការប្រកាន់ច្រើនពេកនេះវាធ្វើឲ្យបាត់បង់នៅមិត្តភាពវាធ្វើឲ្យបាត់បង់នៅសេចក្តីថ្លៃថ្នូរវាធ្វើឲ្យបាត់បង់នៅតម្លៃនៃសាមគ្គីភាពលោកទាំងឡាយហើយសាមគ្គីនេះមានផលពីរយ៉ាងសាមគ្គីមួយសាមគ្គីខុសនិងសាមគ្គីមួយទៀតគឺសាមគ្គីត្រូវដូចជាយើងបង្កើតកម្លាំងចលនាអីមួយយ៉ាងកម្លាំងនោះក៏ជាសាមគ្គីដែរប៉ុន្តែជាសាមគ្គីខុសប៉ុន្តែបើយើងបង្កើតនៅការរួបរวมក្នុងការកសាងប្រទេសយើងក្នុងការអភិវឌ្ឍសាសនាយើងក្នុងការអភិរក្សប្រពៃណីទំនៀមទម្លាប់យើងនោះគឺយើងធានាឲ្យបាននៅភាពសាមគ្គីត្រូវភាពរុងរឿងឧត្តមភាពជាប្រយោជន៍ជាកិត្យានុភាពបញ្ជាក់អំពីតម្លៃចិត្តសាស្ត្ររបស់យើងលោកទាំងឡាយហើយយើងធ្លាប់ជាពូជមហានគរណាតែបច្ចុប្បន្នយើងបាត់បង់ស្ទើរតែឈ្មោះជាមហានគរមកនៅសល់កូននគរព្រោះយើងអត់សាមគ្គីគ្នានឹងឯងមិនមែនបន្ទោសអ្នកនេះបន្ទោសអ្នកនោះទេហើយមកពីយើងអាត្មានិយមពេកតែបើយើងភ្ញាក់រលឹកពង្រួមហើយមើលឃើញអ្នកណាក៏ជាបងជាប្អូនយើងនោះយើងមិនប្រកាន់អីទៅទៀតមែនហើយថ្មីត្បិតថាមនុស្សមានអាក្រក់មានល្អប៉ុន្តែយើងមិនគប្បីរឿងបន្តិចបន្តួចទៅពុះហែកទៅពុះជ្រែកឲ្យប្រជាជនប្រជាជាតិរបស់យើងបែកបាក់គ្នាទេហើយការបែកបាក់គ្នាកើតឡើងចេញអំពីសម្ដីអសរោះហ្នឹងឯងលោកទាំងឡាយហើយជេរគ្នាសាមគ្គីគ្នាទេការសាមគ្គីនេះគឺការពោលពាក្យពិរោះភាសាការអប់រំមនុស្សដោយហេតុនិងផលដោយសម្ដីដែលជាកតិបណ្ឌិតកុំនាំគ្នាប្រមាថការទៀនគ្នាកុំនាំគ្នាពោលពាក្យអសរោះដាក់គ្នានឹងគ្នាដែលធ្វើឲ្យយើងបាត់បង់តម្លៃជាមនុស្សផងនិងបាត់បង់ នៅសាមគ្គីផងហើយតែប្រកាន់ហើយបែកជាបកជាក្រុមហើយមានអ្នកត្រមានអ្នកកាន់ជើងរៀងខ្លួនហើយអញ្ចឹងចុងក្រោយរកអ្នកខុសអ្នកត្រូវមិនឃើញទេចំណេញតែខ្មែរបែកបាក់គ្នាទេអញ្ចឹងហើយខ្ញុំកណាខ្ញុំសូមផ្ដាំដល់ប្រជាពុទ្ធបរិស័ទទាំងអស់ដែលមានសេចក្តីជ្រះថ្លានឹងខ្ញុំកណាក្តី